បងប្អូនអរគ្នានេះគឺជាព្រែកជីកប៉ាណាម៉ាដែលមានប្រវែងត្រឹមតែ80គីឡូម៉ែត្រតែប៉ុណ្ណោះព្រែកជីកនេះបានជួយប្រទេសប៉ាណាម៉ាពីប្រទេសមួយដែលក្រីក្រនៅអាមេរិកកណ្ដាលទៅជាប្រទេសអ្នកមានមួយដែលមានទំហំសេដ្ឋកិច្ចគិតជាមធ្យមក្នុងប្រជាជនម្នាក់ៗខ្ពស់ជាងម៉ាឡេស៊ីបន្តិចហើយអ្វីបានជាព្រែកជីកមួយនេះមានសមត្ថភាពអាចផ្លាស់ប្ដូរវាសនាប្រទេសទាំងមូលបានបើយើងក្រឡេកទៅមើលភូមិសាស្ត្រពិភពលោកព្រែកជីកនេះជាផ្លូវទឹកយ៉ាងសំខាន់ដែលតភ្ជាប់ផ្លូវទឹកមហាសមុទ្រអាត្លង់តិកនិងមហាសមុទ្រប៉ាស៊ីហ្វិកក្នុងស្ថានភាពជាក់ស្ដែងដើម្បីដឹកទំនិញតាមកប៉ាល់ពីទីក្រុងញូវយ៉កទៅកាន់ទីក្រុងឡូសអានជេលេសកាលពីមុនគេត្រូវបើកកប៉ាល់វាងទ្វីបអាមេរិកខាងត្បូងទាំងមូលដោយត្រូវប្រឈមមុខនឹងព្យុះសង្គ្រានិងចម្ងាយផ្លូវរហូតដល់ជាង24000គីឡូម៉ែត្រនិងចំណាយពេលជិត1ខែប៉ុន្តែវត្តមាននៃព្រែកជីកប៉ាណាម៉ាបានកាត់ទម្លុះដីដែលភ្ជាប់ទ្វីបទាំងពីរដោយកាត់បន្ថយចម្ងាយផ្លូវរហូតដល់ជិត15000គីឡូម៉ែត្រនិងសន្សំពេលបានជិត20ថ្ងៃដោយកប៉ាល់គ្រាន់តែចំណាយពេលប្រហែលជា8ទៅ10ម៉ោងប៉ុណ្ណោះក្នុងការបើកឆ្លងកាត់ព្រែកជីកមួយនេះរឿងរ៉ាវបានចាប់ផ្ដើមនៅឆ្នាំ1879នៅពេលដែលប្រទេសបារាំងបានព្យាយាមជីកព្រែកនេះមុនគេក្រោយពីបារាំងបានទទួលជោគជ័យក្នុងការជីកព្រែកស៊ុយអេនិងប្រមូលលុយបានយ៉ាងមហាសាលទៅប្រទេសបារាំងវិញប៉ុន្តែសម្រាប់ព្រែកជីកប៉ាណាម៉ាវាគឺជាសុបិនអាក្រក់សម្រាប់បារាំងពីព្រោះសន្តានដីនៅប្រទេសប៉ាណាម៉ាគឺជាដីព្រៃយ៉ាងក្រាស់និងមានផ្ទំខ្ពស់មិនមែនជាដីខ្សាច់និងដីរាបស្មើដូចនៅអេស៊ីបនោះទេចុងក្រោយបារាំងក៏ត្រូវបានខ្សែធននិងបាត់បង់កម្មករជាង22000នាក់ដោយសារតែជំងឺគ្រុនចាញ់និងការបាក់ដីនៅពេលបារាំងបានបោះបង់គម្រោងនេះសហរដ្ឋអាមេរិកបានចូលមកជំនួសក្នុងការជីកព្រែកនេះប៉ុន្តែមានបញ្ហាដ៏ធំមួយគឺទឹកដីប៉ាណាម៉ានៅពេលនោះគឺជាខេត្តមួយរបស់ប្រទេសកូឡុំប៊ីហើយកូឡុំប៊ីបានបដិសេធមិនជួលដីនេះឲ្យអាមេរិកឡើយអាមេរិកបានបញ្ជូននាវាចម្បាំងទៅជួយក្រុមបះបោរឲ្យផ្ដាច់ខ្លួននៅក្នុងប្រទេសកូឡុំប៊ីនិងបង្កើតបានជាប្រទេសប៉ាណាម៉ាយ៉ាងថ្មីស្រឡាងមួយនៅឆ្នាំ1903ហើយភ្លាមៗនោះប្រទេសប៉ាណាម៉ាថ្មីនេះក៏បានចុះហត្ថលេខាប្រគល់សិទ្ធិគ្រប់គ្រងព្រែកជីកឲ្យទៅអាមេរិកទាំងស្រុងដំណើរការសាងសង់ព្រែកជីកនេះមិនមែនជាការជីកដីធម្មតានោះទេប៉ុន្តែវាជាការវាយបំបែកថ្មភ្នំដ៏រឹងមាំអាមេរិកត្រូវប្រើរំសាវដៃណាម៉ៃរាប់ពាន់តោនដើម្បីបំផ្ទុះកម្ទេចភ្នំទាំងមូលនិងដឹកជញ្ជូនដីរាប់លានតោនចេញដើម្បីបើកផ្លូវទឹកក្នុងការឆ្លងកាត់ជួរភ្នំចោតអាមេរិកបានចំណាយលុយរាប់រយលានដុល្លារនិងជីវិតមនុស្សជាង5000នាក់បន្ថែមទៀតទើបអាចទម្លុះភ្នំនិងតភ្ជាប់មហាសមុទ្រអាត្លង់តិកទៅកាន់មហាសមុទ្រប៉ាស៊ីហ្វិកបានសម្រេចនៅក្នុងឆ្នាំ1914អស់រយៈពេលជិត100ឆ្នាំអាមេរិកជាអ្នកគ្រប់គ្រងនិងប្រមូលចំណូលភាគច្រើនពីព្រែកជីកនេះឆ្នាំ1999អាមេរិកបានប្រគល់ព្រែកជីកនេះមកឲ្យប្រទេសប៉ាណាម៉ាវិញនៅពេលដែលប្រទេសប៉ាណាម៉ាបានគ្រប់គ្រងព្រែកជីកនេះត្រង់នេះហើយវាបានធ្វើឲ្យវាសនាប្រទេសនេះហក់ឡើងយ៉ាងខ្ពស់ត្រដែតកប៉ាល់កុងតឺន័រខ្នាតយក្សមួយគ្រឿងត្រូវបង់ថ្លៃសេវាឆ្លងកាត់ចាប់ពី400000ទៅជិត1លានដុល្លារសម្រាប់ការឆ្លងកាត់មួយលើកប្រាក់ចំណូលពីព្រែកជីកនេះគឺជាឆ្អឹងខ្នងដែលទ្រទ្រង់សេដ្ឋកិច្ចជាតិរហូតទៅដល់ជិត 10% នៃ GDP សរុបរបស់ប្រទេសប៉ាណាម៉ាវាជាភូមិសាស្ត្រយុទ្ធសាស្ត្រដែលក្តោបក្តាប់ជោគវាសនាសេដ្ឋកិច្ចពិភពលោកនិងជាបេះដូងពាណិជ្ជកម្មដែលគ្មានផ្លូវទឹកណាអាចជំនួសបានឡើយទោះជាយ៉ាងណាទូប្រមូលលុយមួយនេះកំពុងប្រឈមមុខទៅនឹងវិបត្តិគ្រោះរាំងស្ងួតព្រែកជីកប៉ាណាម៉ាមិនមែនជាផ្លូវទឹកសមុទ្ររាបស្មើនោះទេតែវាត្រូវបានប្រើប្រាស់ទឹកសាបរាប់ពាន់លានម៉ែត្រគូបចេញពីបឹងធម្មជាតិក្នុងប្រទេសប៉ាណាម៉ាដើម្បីបង្ហូរទឹកក្នុងការលើកនិងទម្លាក់កប៉ាល់ក្នុងការឆ្លងកាត់ព្រែកជីកប៉ាណាម៉ានៅពេលដែលមានអាកាសធាតុរាំងស្ងួតកម្រិតទឹកបឹងធ្លាក់ចុះប៉ាណាម៉ាត្រូវបង្ខំចិត្តកាត់បន្ថយចំនួនកប៉ាល់ឆ្លងកាត់ដែលបង្កជាការកកស្ទះនិងខាតប្រាក់រាប់រយលានដុល្លាររឿងរ៉ាវរបស់ប្រទេសប៉ាណាម៉ាបានបង្ហាញថាផ្លូវទឹកប្រវែងត្រឹម80គីឡូម៉ែត្រអាចធ្វើឲ្យប្រទេសទាំងមូលអាចរីកចម្រើនបានយ៉ាងឆាប់រហ័សនិងក្តោបក្តាប់ជោគវាសនាសេដ្ឋកិច្ចពិភពលោកបានយ៉ាងអស្ចារ្យ